attacking me? Sao kia chưa vậy? Cầm bộ brand bây giờ cậu bán. Cứ đông pick cậu bán á. Vì ta nào vậy? Rừng môi cậu đã chừng rành. Vì giờ là bây giờ ta lộ ai? Ui! Cầm bộ gì? Cầm bộ brand chứ? Sao tập anh? Vì tên là ai? Cái bộ vô tên là ai? Tên là ai? Không tìm mà bị bà răng. Mình còn sao tập chứ? Đôi chuyện được không ai? Mình tâm khúc đi. Mẹ lên thử ca con này. Mấy buôn nó mắc câu yên nè. Nó bắt sơ xuống khô nhóm trong phục tê à. Chẳng, ôi phụ tê hào qua mạng một thua ba nói. Ất ơi yêu nhóm ta cùng ai. Đúng chờ, chẳng câu tam khoa sọc mái nữa. Chúng bắt chưa sợ bài chật khăn nè. Hai ở con trán đã ban cho rôm sạc ca cho mùi kia. Khi em sừng khâm thạc ca sạc ca bỏ dưỡng, nên thua ở cổng hôn lý đi chùm lan tình ngọt kia. Ba sạc ca đi đi. Ba chân trong lìa lục sân này nè. Ba. Chú khi này cho hạt lê khá. Ở con trán. Alo. Khang sala song chu nam nang tha kon srai robos lok ban rot chen pi sala mon ni bantik. Tha mai? Kon khnyom rot khlum pi sala rien. Ni kon khnyom rot chen pi sala rien. Ban. Khnyom nang panyap ta doy lai ni. No boy mơ. Ba san chi bon srai nang vea kat mok a. Cứ đôi bóng xấy bê đạm mộng. Bê đánh nhóm nơi chất quá đó, mẹ đóm tha đôi nơi chất bóng ảm ra chẳng. Hay tăng ca cắn cái tia, tăng ca xlo ấy á. Cứ đôi khuyết được ạ, bánh cơ đi nhóm ạ. Bất mê này, đôi nè. Bê đôi bóng nó không ai á.
មានអារម្មណ៍ថាដូចនៅក្បែរអមរាអញ្ចឹងណែណែគ្រាន់តែចរិតដូចគ្នាតាមានមុខដូចគ្នាណានេះបងឯងចង់បែកចិត្តពីបងស្រីរបស់ខ្ញុំមែននេះបងឯងអីក៏មានចរិតអបតបាយមែនមានណាមុននេះបងនិយាយលេងតាអឺអីខ្ញុំមិនប្រកាន់បងឯងខ្ញុំចាត់ទុកថាបងឯងមានអារម្មណ៍រវើរវាយដោយសារតែបងឯងនឹកបងស្រីពេកកាត់អីណាឈរមកទាំងពីរអ្នកហ្នឹងមកខ្ញុំមានអីមែនគឺមានបងគឺបងប្រុសក៏ថាមុខបងឯងដូចបងស្រីដែលបាត់ខ្លួនទៅអញ្ចឹងគឺមនុស្សដែលគាត់ស្រឡាញ់បងគាត់ស្មៃគាត់ស្មៃបាត់ខ្លួនអញ្ចឹងឯងកូនម៉ែកូនស្មៃតោះតោះកាត់អីហ្នឹងគឺកោខ្ញុំមកខ្លួនហើយកែមកខ្លួនហើយហើយគេនៅក្បែរខ្លះបើសិនជាមានអ្នកគេទៅបាប់គេខ្ញុំមានអត់ថតឯងខុសខ្លះពួកខ្ញុំទុកគេចោលខ្ញុំទៅជួយកូនសិនគេបានមួយម៉ោងហើយបងខ្ញុំក៏ដឹងដូចគ្នាដែរគេបាត់នៅសាលាអត់ថាបាត់ពេលណាមកទីហើយគេអត់ទៅណាគេនៅក្បែរខ្លះហ្នឹងឯងក្មេងដើរទៅណាមិនឆ្ងាយតោះយើងឆាប់ទៅไปได้นะน้าเพลจะเตะตะตามน้าตะเนาะปูอ่ะปูช่วยช่วยยมตะเตะติกบ้านอดอะไรไอ้ขโมยให้ตะขโมยเนี่ยนะเว้ยปูเป็นตุ๊ดซับอดยมก็เล็กตายมปูเมียนตาตาเนี่ยเมียนสบายแล้วจำปูนอมตะไหลเมียนสบายปูอ่ะยังชิมไปถึงตอนปูช่วยจับหนูน้องติ๊กบ้านหรอกอะไรเฮ้ยลุงรู้ใช่ไหมยังตัวน้องจับหนูกันไฟไปอ้าวไม่นะอะไรขโมยจังปูจะจับหนูหมดป่ะเฮ้ยไม่หัวได้ក៏ចោតតែចឹងកូនគឺមួយមកតាមពូវិញមកមួយពូណាសពូបងព្រៃហេហើយមកវិញមកមកវិញមកមួយបាត់មកតាមពូអាពីកូនរបស់យើងនិយាយការពីកូនយើងហើយកំប៉ះកូនរបស់យើងសម្បិតតែមកចង់កញ្ចក់នេះមកវិញមកមួយណែអីនេះប្រត់ថ្មីចឹងអាយដល់លីចាក់ហើយឥឡូវយើងសុំឡើងទៀតអើឬមិនអោយបើយើងមិនអោយអាយធ្វើយើងមានអីល្អដែរយត់មកយាយអរគុណច្រើនណាកូនស្មៃកូនចង់ជួបប៉ាកូនចង់នៅវិញម៉ាក់ឯងម៉ាក់អាស្រាញ់កូនកូនស្មៃមិនកូននិយាយអញ្ចឹងហ៎កូនកូនស្ដាប់ម៉ាក់នេះម៉ាក់មានហេតុផលបងម៉ាក់ម៉ាក់នៅឆ្ងាយពីកូនព្រោះម៉ាក់ព្រោះម៉ាក់មានហេតុផលបងម៉ាក់កូននឹងអស់ម៉ាក់វាយកូនម៉ាក់បន្ទោសកូនម៉ាក់អាស្រាញ់កូនម៉ាក់ក៏មានហេតុផលបងខ្លួនឯងដែរមែនម៉ាក់ម៉ាក់ធ្លាប់ឲ្យកូនណៃអញ្ចឹងនេះគឺកូនចង់ជួបប៉ាគឺនៅតែខ្លួនឯងហើយកូនល្អកូនល្អត្រូវស្ដាំកូនម៉ាក់ណាទៅផ្ទះជាមួយម៉ាក់វិញទៅអត់ទេកូនស្មៃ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 កូនកូនស្មៃមិនហើយហេកូនម៉ាក់មកយាយយត់ឥឡូវម៉ាក់នាំកូនទៅផ្ទះសិនតើនេះពួកយប់ជ្រៅហេតើកូនតាម៉ាក់មិនក៏ផ្លែកម៉េះម្ដងខងកូនម្ដងវាយកូនម្ដងបារម្ភពីកូនម្ដងការពារកូនកូនចែកក៏ដាច់ចេះថាម៉ាក់ជាម៉ាក់ប៉ិតឬក៏ម៉ាក់ខ្លាញ់ខ្លាយកូនមីស្ដាប់ម៉ាក់លើនឹងម៉ាក់ជាម៉ាក់ប៉ិតម៉ាក់មិនម៉ាក់ខ្លាញ់ខ្លាយទេហើយកូនមានម៉ាក់តែម្នាក់គាត់ណាកូននេះ
បើមានតែមួយមិនបាក់ចរិតខុសគ្នាហើយចូលទៅនៅផ្ទះហ៎ម៉ាក់ជួយចាំបន្ទោសកូនហើយអត់និយាយហ៎កូនម៉ាក់នៅផ្ទះម៉ាក់មានបាននៅផ្ទះណាកូនមិនថ្ងៃនឹងម៉ាក់នៅខាងក្រៅទេកូនច្រឡំហើយទៅដឹងហេម៉ាក់នៅផ្ទះតាម៉ាក់ថាជាផ្លេចទៀតហើយម៉ាក់កថាបហាយជាអ្នកផ្សេងឯងអ្នកផ្សេងនៅកែមុខស្នៀងនឹងម៉ាក់ហើយទៅដឹងកូនហឹមតោះចូលយើងពញ្ញាទៅចាយតោះមកទៅទៅហៅបងថាកូនតោះលោកឡើងអីអឹបកំពុងបួលនៅកូនយ៉ាធ្លាក់នេះហឹមតោះអត់ស្មៃកុសមៃអូកុសមៃទៅជាមួយប៉ានៅជាមួយប៉ាកុំនៅក្បែរមនុស្សបែបនេះសោះសិតតែមនុស្សពត់ក្បត់ទេណែលោកហើយសម្ដែងលោកវិញនៅនៅតែរវល់ធ្វើអីហ៎មិនបដាឲ្យកូនមកដាក់បែបនេះហើយមកចេះមកកូនអញ្ចឹងសួរគ្នាខុសក្បាលទេមិនកុំសួរកូនទេថាកូនបាត់ចេញពីសាលាដោយសារតែនែណាហើយខ្ញុំមិនហ្នឹងមកខ្ញុំបាននៅតែមួយថ្ងៃហ្នឹងមិនបាននៅផ្ទះតែបកកជុះភ្លៀងអ្នកណាគេជាអ្នកបកកជុះភ្លៀងប្រហែលថ្ងៃនេះបីសាច់ក៏ច្រងតែដឹងអូនេះនំសងសានំប្រុសស្នេហ៍មកតាមរកកូនអញ្ចឹងឯងអាមនុស្សដាច់ដាបនេះឯងចង់បានប្រពន្ធគេខ្លាំងណាស់តែមានអីបើឯងចង់បានប្រពន្ធដែលអត់បានការឯងក៏យកទៅប៉ុន្តែរឿងកូនយើងមួយហាមប៉ះពាល់ឲ្យសោះបើឯងហ៊ានតែចង់ប៉ះពាល់មានម្នាក់ស្លាប់ជាមិនខានទេអាមជុំជុំគ្នាទៅកូនស្មីកូនធ្វើនៅជាមួយប៉ាកុំនៅជាមួយពួកគេប្រយ័ត្នគេធ្វើបាបទៀតអត់ទេម៉ាក់ធ្វើបាបកូនទេម៉ាក់ល្អវិញឯតាម៉ាក់ជួយកូនជួយកូនជួយកូនយ៉ាងម៉េចជួយកូនឲ្យជិះម៉ូតូជាមួយប្រុសស្នេហ៍ហ្នឹងមែនគេមិនបានជួយកូនទេគេគ្រាន់តែជិះម៉ូតូសប្បាយជាមួយប្រុសស្នេហ៍គេហើយជួយកូនចៃដន្យទេគេគ្មានចិត្តមកជួយកូនទេកូនតែម៉ាក់ពិតជាជួយកូនមែនណាតោះទៅផ្ទះជាមួយប៉ាតែម៉ាក់ត្រូវតាទៅដែរគេមិនចង់ទៅគេមិនចង់ទៅជាមួយយើងទេកូនមិនចង់បាច់បបួលទេតែណាថាម៉ាក់ទៅកូនក៏អត់ទៅដែរកូនត្រូវកាមម៉ាក់ឈប់ណាឈប់សិនឡែលោកឈប់សិននេះចង់ឡើងឡានទៅផ្ទះជាមួយពួកយើងអញ្ចឹងហ៎ឯងគ្រាន់តែជាអ្នកដតីទេកុំចេះលុកដៃក្នុងរឿងគ្រួសាររបស់យើងឯងសោះហើយនាងក៏ដូចគ្នាឆាប់ទៅផ្ទះជាមួយខ្ញុំខ្ញុំមិនអោយនាងមកញ៉ៃញ៉ៃពាក់ព័ន្ធជាមួយនឹងប្រុសស្រីរបស់នាងទៀតទេឆាប់ឡើងឡានលេខកតុយចេញមកហើយនាងកញ្ចុងកតុយ9នេះនាងបានដឹងអត់ថានាងបានធ្វើអីខ្លះលើគ្រួសាររបស់ខ្ញុំបានធ្វើឲ្យផ្ទះរបស់ខ្ញុំញ៉ៃញ៉ៃបែបនេះណែលោកខេលោកដឹងខ្ញុំជិះទៅផ្ទះហើយខ្ញុំក៏ទៅខ្ញុំក៏បាននៅផ្ទះលោកឲ្យលោកមករហឿងមកចាប់ប្រកាន់ហើយក៏ថាមកពួកខ្ញុំទៅផ្ទះលោកញ៉ៃញ៉ៃបែបនេះហើយម៉េចខ្ញុំទៅទីណាក៏ត្រូវលោកចាប់ប្រកាន់ដែរមែនអត់នេះនាងកំពុងតែប្រាប់ខ្ញុំថានាងមិនបានដឹងរឿងអីមែនទេអខ្ញុំដឹងហើយអីមកខ្ញុំបាននៅផ្ទះនឹងផងហ្នឹងខ្ញុំគិតថានាងឈួតមែនតើណាអោះអត់ទេគឺនាងកំពុងតែសំដែងធ្វើជាបាត់ការចងចាំនៅពេលដែលនាងប្រព្រឹត្តរឿងអាក្រក់ៗអញ្ចឹងហើយធ្វើដូចជាមិនបានដឹងរឿងនេះកើតឡើងអញ្ចឹងហ៎លោកខ្ញុំមិនធ្វើស្អីខ្លះលោកនិយាយប្រាប់ខ្ញុំតិចមកនាងបិះនឹងធ្វើឲ្យកូនខ្ញុំស្លាប់នឹងធ្វើឲ្យកូនខ្ញុំខ្លាចទៅជាមនុស្សបាក់ស្បាតនឹងចូលមកបំផ្លាញក្រុមគ្រួសារនេះនឹងចាប់ផ្ដើមកាច់សាហាវពីមួយថ្ងៃទៅមួយថ្ងៃហើយចុះមិននេះសំដាយលេងចូលទួក៏ចាប់ផ្ដើមចេញចរិតប៉ិនហើយ
នៅពេលដែលនាងប្រមោះអារម្មណ៍បានក៏ប្រឹងសម្ដែងបន្តទៀតអញ្ចឹងណាប៉ុន្តែលោកខ្ញុំមិនតន់មកបានចន់ទេនេះប្រហែលផងនាងខ្ញុំទៅមកថ្ងៃហ្នឹងហ្នឹងអញ្ចឹងនេះមានកូនភ្លោះហ៎កូនភ្លោះដែលមានចរិតពឹសពលកាយសាហាវដូចនាងអញ្ចឹងហ៎ហើយគេឲ្យមកជួបខ្ញុំខ្ញុំនឹងសម្លាប់ម្នាក់ចោលព្រោះថាមនុស្សដូចជានាងមិនគួរមានពីរនៅលើផែនដីនេះទេនៅបកខំខ្ញុំទៅខ្ញុំសុខចិត្តស្លាប់សម្រាប់ខ្ញុំមែនបើការស្លាប់របស់ខ្ញុំធ្វើឲ្យលោកសប្បាយចិត្តខ្ញុំសុខចិត្តស្លាប់ខំដៃលោកសម្រាប់ខ្ញុំមែនសម្រាប់មែនសម្រាប់មែនអុយជួបលើកណាមានតែការឈឺចាប់នឹងទឹកភ្នែកតែអូនគេតើលោកមួយផ្លែកាជិះចាប់រៀលដល់ដល់ស្អែកមិនតន់បាត់នៅតែឆ្ងល់គិតមិនយល់ជាកម្មឬអ្វីបណ្ដាលឲ្យចិត្តស្រឡាញ់គេសឹងស្លាប់ស្រឡាញ់គេមានតែពាក្យថាកាឈឺចាប់គួរតែប្រាប់ថាស្រឡាញ់ខ្ញុំវិញទេចង់សួរថាពេលនឹងលោកឆ្លប់ស្រឡាញ់ខ្ញុំទេហេតុអីទេហេតុអីក៏ទេបដាអយុធធនដាក់ខ្ញុំម្លេះមិនទោះចូលចិត្តដាក់សម្ពាធឲ្យខ្ញុំមិនឲ្យខ្ញុំរងការស្អប់ខ្ពើមសពគ្រប់បែបយ៉ាងទាំងដែលខ្ញុំមិនដែលមានកំណត់ចង់ធ្វើបាបអាក្រក់ដាក់ណាស់គេទាំងអស់ខ្ញុំចង់ចងចាំរឿងគ្រប់យ៉ាងទាំងអស់ថាបើសិនជាខ្ញុំអាក្រក់ពិតមែនខ្ញុំសុខចិត្តដាក់ទៅខ្លួនឯងខ្ញុំក៏មិនឲ្យមនុស្សដែលមានចិត្តដែលឆាន់បែបនេះមកដាក់ទោសខ្ញុំបែបនេះដែរដាក់ទោសខ្ញុំតែមិនមានហេតុផលបែបនេះនេះយ៉ាងម៉េចក៏តែដេកជាមួយប្តីខ្លួនឯងសោះចាំបាច់យំជួយទុនសោអញ្ចឹងដែរចុះត្រង់ដែលនាងដេកជាមួយសហាយនាងមានយំសោអញ្ចឹងដែរអត់ធ្លាប់ឃើញខ្ញុំដេកជាមួយប្រុសសហាយដែរហេតុធ្លាប់ឈមមើលខ្ញុំដេកជាមួយគ្នាដែរមែននេះនាងនៅតែឌឺតដាលណាស់ខ្ញុំអត់បានចាំអីមែនទោះខ្ញុំមិនចាំទេខ្ញុំធ្លាប់មានសហេធ្លាប់នៅជាមួយប្រុសសេងក៏ដោយតែខ្ញុំក៏មានអារម្មណ៍ទេគេអាចនឹងដោះភាពកក់ក្ដៅក្ដីសុខឲ្យខ្ញុំច្រើនជាងមនុស្សដែលមានឈ្មោះថាជាប្ដីពេញសិទ្ធិលោកតែប្រាប់ខ្ញុំទេលោកស្អប់ខ្ញុំខ្លាំងហ៎ប៉ុន្តែពេលនេះខ្ញុំសូមប្រកាសប្រាប់លងវិញទេខ្ញុំស្អប់លោកបំផុតស្អប់ខ្លាំងណាស់ហើយទោះបីជាលោកចង់រំលោភខ្ញុំរាប់រលលានដងទៀតខ្ញុំក៏ប្រាប់ថាខ្ញុំស្អប់ស្អប់ស្អប់លោកខ្លាំងបំផុតនេះស្អប់ដោយសារតែប្តីរំលោភមែនទេប្រពន្ធសម្លាញ់កុំហៅខ្ញុំថាប្រពន្ធចឹងពួកខ្ញុំគ្រាន់តែជាឧបករណ៍របស់លោកសុខសឹកតែប៉ុណ្ណោះនឹងគ្រាន់តែជាឧបករណ៍បម្រើផ្លូវភេទលោកតែប៉ុណ្ណឹងបបេណែដល់សងសឹកឆ្អែតឆ្អន់ហើយលោកជួយប្រាប់ខ្ញុំផងខ្ញុំមិនដាច់ចេញពីជីវិតលោកពីផ្ទះនេះហើយគ្មានថ្ងៃត្រឡប់មកវិញទេម៉ាក់គេបកបកកូនស្អាតណាកូនណាហើយខ្ជូតតែម្ដងនេះខាងនេះមួយទៀតខ្ជូតអកូនម៉េចណាម៉េចក៏សម្លឹងមើលមុខម៉ាក់អាដាក់ផ្នែកជាងកូនហេគឺកូនឆ្ងល់មិនក៏ម៉ាក់ដូចជាមនុស្សពីរផ្សេងគ្នាម្ដងស្រឡាញ់កូនម្ដងអត់ស្រឡាញ់កូន
រឿងកូនស្រមុំកែមុខទស្សនារឿងពេញនៅលើ Sastra Film App មានតែនៅលើ App Sastra Film តែមួយគត់